welcome វលកគួយលេងបែបរករាបងប្អូនបានឃើញហើយពីទស្សនភាពដែលសបាយតែនេះគឺជាទស្សនភាពដែលខ្ញុំស្អប់បំផុតគឺជារថភ្លើងហ្នឹងឯងតោះទៅតាមដានមើលវលកទាំងអស់គ្នាដំបូងឡើយគឺយើងមកដល់ជាមួយនឹងចំណតរថភ្លើងលបឿនលឿនបងប្អូនចាគឺរករាខ្លាំងមែនតើគឺអត់មាន direction ស្រួលទេចាខ្ញុំចូលមកជាមួយនឹង business lounge ដែលមានភាពងាយស្រួលបន្តិចដែរតែភាពជាក់ស្ដែងកន្លែងនេះគឺមកបែប complain ចង់ប្រាប់ថាអត់មានអីញ៉ាំទេតែល្អមួយត្រង់ថាមានអ្នកជួយរុញវ៉ាលីតែខ្ញុំឆ្ងល់ណាស់ហ្នឹងខ្ញុំជិះ business បងប្អូនឃើញខ្ញុំរត់នឹងអត់ឲ្យរយៈពេលយើងត្រូវម៉ោងទាំងអស់ក៏មិនតែដោយសារតែរថភ្លើងហ្នឹងគឺវាវែងខ្លាំងពេករហូតដល់យើងដើរធម្មតាអត់បានទេតតែរត់ព្រោះអីគឺខ្ញុំជិះ business គឺនៅក្បាលនៅខាងមុខនេះគឺជាភាពដែលលំបាកខ្លាំងហើយមកដល់ហើយគឺយើងធ្វើដំណើររយៈពេល2ម៉ោងជាងនៅលើរថភ្លើង business នេះគឺមានភាពងាយស្រួលហើយស្រួលគេងស្រួលសម្រាកតែគឺតតែបងប្អូនយកវ៉ាលីតូចៗទៅបើសិនជាដាក់វ៉ាលីច្រើនគឺពិបាកខ្លាំងណាស់ដូចខ្ញុំអញ្ចឹងគឺមានភាពងាយស្រួលតែសិនតែកូនប្រុសខ្ញុំគាត់ជួយដូចបងប្អូនឃើញពីដើមអញ្ចឹងណាបើសិនជាកូនប្រុសខ្ញុំនិងកូនស្រីខ្ញុំគាត់រៀងជាក្មេងដែលអត់សូវ travel រឿងនេះគឺអត់ស្រួលទេដូចតែធ្លាក់ពីលើចដាចុះមកហ្នឹងគឺវ៉ាលីយើងត្រូវអូសដូចខ្ញុំtroller អីហ្នឹងគឺកូនប្រុសខ្ញុំគាត់ជួយឥឡូវមកដល់មុខហើយពិបាកជាងគេបើសិនជាអត់ចេះចិនគឺកាន់តែពិបាកខ្លាំងហ្មងអានេះគឺកូនប្រុសខ្ញុំគាត់ថតឲ្យទៅដល់ហ្នឹងខ្ញុំ expect រៀងខ្ពស់គិតថាមាន luxury car គឺអត់ទេគឺឡានបែបហ្នឹងហើយកូនស្រីខ្ញុំអត់សប្បាយចិត្តទេគាត់ថាម៉ាក់ឡានទួយខ្លាំងណាស់ហើយមានក្លិនអត់សូវស្រួលអញ្ចឹងណាតែនៅហ្នឹងគឺមានតែប៉ុណ្្នឹងឯងបងប្អូនហើយមកដល់តែនេះសុំ complain តិចតម្លៃបន្ទប់មិនមែនថោកទេបងប្អូនតែបើយើងនិយាយពី service អូខេតែបើសិនថាតម្លៃបន្ទប់1400 full service អត់តាក់ទងជាមួយនឹងកន្លែងនេះខ្ញុំឲ្យ0តែម្ដងអត់អាចប្រៀបជាមួយស្រុកខ្មែរយើងទេបើស្រុកខ្មែរយើងចំណាយលុយប៉ុណ្ណេះបងប្អូនអើយចា service ចាំងពី A ដល់ Z អានេះគ្រាន់តែយើងយក food យកម្ហូបទៅញ៉ាំនៅលើខ្ចាប់ដូចយើងខ្ចាប់តាប៉ាវអញ្ចឹងបងប្អូនហើយបន្ទប់មកបន្ទប់1000ជាងហើយបើបន្ទប់ធម្មតាដែលយើងគេងវាមិនខុសគ្នាទេមកបន្ទប់4-500ដែរតែសវិគឺអន់អញ្ចឹងតែបើខ្ញុំចង់កលែកទៅវិញថាស្រុកខ្មែរយើងគឺសំចំណាយជាមួយភាពប្រណិតស្រុកខ្មែរយើង service better បើយើងចាយជាមួយនឹងភាពប្រណិតហើយការបរិយាកាសទេសភាពគឺស្អាតដូចបានឃើញពីវីដេអូ vlog ដែលខ្ញុំបានរាយរាប់ជូនប្រើជាមួយនឹងកាមេរ៉ាយើងដែលសារនេះគឺខ្ញុំប្រើ Osmo អញ្ចឹង color របស់វាមិនជាស្អាតដូចកាមេរ៉ាទូរស័ព្ទហ្មងទេតែបើយើងនិយាយពីកលេចម្ហូបគឺតម្លៃល្អហើយឆ្ងាញ់សម្រាប់ខ្ញុំគឺទទួលយកបានត្រីថ្ងៃនេះគឺអត់មានអីច្រើនទេគ្រាន់តែពី complain ពីភាព yes ហើយបើបន្ទប់នេះវិញគឺតែ400ជាងទេតែ better ជាងបន្ទប់500